ចាំមើលកូនធ្វើម៉ាក់មើល អេអានេះឌឺអញមែនវ៉ៃ ពួកឯងខំរំធំឡើងចូលធីមអញកូននឹងធ្វើម៉ាក់មើល កូននឹងធ្វើម៉ាក់មើលអញធ្លាប់ដាក់ក្បាលផ្អែមបានទេវ៉ៃអឺថាវាយវាយមែនអញស្អប់ប្រាប់ឲ្យនៅឌឺទៀត គាត់ថាលេងសម៉ែ ហើយស្រួលពេកវាចឹងហើយគូតែរៀនសូត្រតាមអូននោះគេប្រប៉ណ្ណឹងគេចេះចង់បានណាហែងវិញម៉ែប្រាប់ទៅឌឺថែមទៀត អត់អីម៉ែកូនធ្វើម៉ែមើល ជុំប៊ីពងធ្វើអីណា អ្នកគ្រូសុំទួមធ្វើសិស្សផងខ្ញុំធ្វើម៉ែមើល អញខំរៀនតាមបងប៊ីតាមពិតបងប៊ីឈួតសុតតោះយើង អេអាចចូលធីមអញធីមដើរលក់ផ្អែម ចូលស្អីដងវាយគ្នាដងដល់លោកផ្អែមនិយាយកលិចក្លុតហើយឃើញក្មេងនេះលេប៉កែអាខាងអត់ប្រយោជន៍ណា អត់អីម៉ែចាំកូនលក់ផ្អែមមកម៉ែមើល មិនបាច់ទេតើតែកាត់ស្មៅកោស៊ីក៏មានប្រយោជន៍ដែរ បាទម៉ែ ម៉អូនឈប់ផ្អែមមកអូម5ថងក្មួយអាប៊ីកំតាទៅចាំយកផ្អែមនេះ អូបាទម៉ែកូនរហូតម៉ែមើល ហេចាហ្នឹងវាមិនវាវៃណែយកផ្អែមអ្នកមកថោះហើយកុំយកតម្រាប់តាមបងប៊ីហែងប៉ុនប៉ុណ្ណឹងចេះរាំបែកស្លុយទៅរាំធំមិនទៅអា អរគុណអ៊ំខ្ញុំនឹងធ្វើជាក្មេងល្អឲ្យអ៊ំមើល បានអញជ្រិញពាក្យហ្នឹងជប់និយាយអញលឺអាបាទចាំជប់និយាយអ៊ំមើលទៀតទៅនាំនៅទៅផ្ទះហើយនៅក្មេងអញ្ចឹងចេះស្ដាប់បង្គាប់ពុកម្ដាយលោកគ្រូអ្នកគ្រូ បាទអ៊ំខ្ញុំស្ដាប់គ្រូរហូតណាគ្រូថាកូនល្អស្ដាប់ម៉ែសិស្សពូកែស្ដាប់គ្រូ អើល្អឲ្យក្មួយហើយនាំនេះទៅ បាទអ៊ំខ្ញុំអរគុណហើយ អឺមុខមាត់ស្អាតបាតហើយចេះតស៊ូតាំងពីក្មេងទៀតធំឡើងអនាគតល្អក្មួយ ចាអរគុណឯអ៊ំ ឆាប់ធំមកក្មួយពូចាំ មកជ្រឹកហែងនៅអញ្ចឹងគ្មានអាណាគេយកហែងអេចឹងទៅលក់ទៀតក្មួយ ចាអ៊ំចាខ្ញុំទៅសិនណាអ៊ំ ហ៊ីកូននេះគួរឲ្យស្រឡាញ់ដល់ណានេះ គួរឲ្យស្រឡាញ់មែនតាម៉ែ ស្រឡាញ់អាចទេកាត់ស្មៅគោ ឯកថាទីតានឹងមិនដែរកន្លែងនោះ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 ហើយកន្លែងនេះសិតទីតាំងល្អទាំងអស់មេជុំឡានឯអាដមឯងហើយចូលមើលទឹកជំរៅបានទឹកម្ហូរនេះមេអត់អីគួរសម ហើយរយដែរក្មួយ ពួកខ្ញុំពុំនៅរកទីតាំងដាក់ផ្កាយអ៊ំ អញអើយស្មានតែឯងអាដមពួកដាក់បកាយសោះជាសាឡាត អ៊ំហើយនេះសែលមកឯងមែនអ៊ំ បាទស្រែអ៊ំណាតែរយដាក់បកាយខ្លាចជន់ស្រូវអ៊ំ ពួកខ្ញុំអត់ជន់អ៊ំដាក់តែខាងខាងឯង អូអត់ទេអត់ទេឆ្នាំតោគេសុំដាក់បកាយចឹងជន់ស្រូវអ៊ំខ្ទេចទាំងអស់ម៉ែវា អីតួណាគេគាត់ដាក់បកាយសោះជន់ស្រូវគេឡើងខ្ទេចអស់លីង អាហ្នឹងមុខនេះអានេះអានេះនេះអាហ្នឹងហ្មង មែនយកមេអ៊ំអ៊ំឯងច្រឡំនេះហើយ អាហ្នឹងមុខដូចក្មួយខ្លាំងហ่ะបើអ៊ំឃើញអ៊ំចាប់អុកមកឈួងងាប់មកអាចង្រៃ ចុះលោបត់ឲ្យដាក់បកាយសុំដាក់មងមកអ៊ំ អូមកឲ្យដាក់ដែរវាវន់វន់វន់ខ្ទេចអស់មកស្រែ ត្រឡប់ជួម៉ែ100ដាក់បកាយប្រយប់គាត់រៀនលេខចឹងណា ហើយចូលមានដីក្មួយឲ្យលុយឲ្យដៅ អេឲ្យលុយគាត់100ហើយដល់ដល់រៀបកាយបាទមេ ដាក់ដាក់ចុះតែកុំជន់ស្រូវអ៊ំក្មួយអ៊ំសប៉ុណ្ណឹងឯង បាទអ៊ំ